SCU ឲ so ្យស្មៀនសង្កាត yeah. so so ់ចោមច so hmm. um, ៅម yeah. well, ្នាក់ប yeah. ំភ um, ្លឺករណីទាលល so ួយពីពលរដ្ឋធ្វើឯកសារ so និងមិន uh. បើកប្រាក់រង្វាន់សម្រាប់មន្ត្រីជាង200លានរៀលបងប្អូនជាទីគោរពរាប់អានករណីអំពើពុករលួយមួយបានកើតមានឡើងជាពិសេសចំពោះស្មៀននៅក្នុងពេលថ្មីថ្មីនេះត្រូវបានអង្គភាពប្រជាឆាំងអង្គភាពពុករលួយក៏ហៅសួរនាំពាក់ពន្ធជាមួយនឹងរឿងរ៉ាវនៃករណីអំពើពុករលួយដោយបានកើតមានឡើងជាមួយនឹងប្រាក់រង្វាន់សម្រាប់មន្ត្រី និងក៏ដូចជាជាមួយនឹងករណីទ iel ួយពីបរដ្ឋជាមួយនឹងករណីធ្វើកម្ដាស់ស្នាមផ្សេងផ្សេងបងប្អូនជាទីគោរពរាប់អានសម័យនេះគឺជាសម័យប្រព័ន្ធបច្ចេកវិទ្យាករណីទ iel ួយទ iel ាកាគឺជាករណីមួយដែលប្រព្រឹត្តអំពីពុករលួយបែបថ្មីនឹងមិនត្រឹមតែប៉ុណ្ណោះឥឡូវនេះត្រូវបានអង្គភាពប្រចាំអំពីពុករលួយដឹងហើយជាន្តរដល់ករណីឲ្យបំភ្លឺនៅពេលដែលបំភ្លឺមិនត្រឹមត្រូវ តើស្មានរោគនេះអាចនឹងបាត់បង់តំណែងដែរឬទេនៅក្នុងថ្ងៃខាងមុខដោយជន្ណកកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀនបងប្អូនជាទីគោរពរាប់អានសម័យនេះហើយអង្គពីពុករលួយគឺនៅតែកើតមានចំណ័យអង្គភាពប្រចាំអង្គពីពុករលួយហៅកាត់ថា ACU បានឲ្យលោកសួរភ័ក្រលំពងឬក៏ស្មានសង្កាត់ចំចៅទី1 នៃខណ្ឌពលសានជ័យគឺលោកភាក់លំពងនិងបំភ្លឺករណីទាប្រាក់ថ្លៃសេវាលើគ្រប់ឯកសារដែលប្រជាពលរដ្ឋស្នើសុំចំពោះហត្ថលេខានិងបោះត្រានឹងករណីមិនបោះប្រាក់លើកទឹកចិត្តនិងសម្រាប់មន្ត្រីជាង200លៀនរៀលបើយោងទៅតាមលិខិតរបស់អង្គភាពប្រចាំអំពើពកលលួយដែលចុះនៅក្នុងថ្ងៃទី19ខែកញ្ញា2023បានបញ្ជាក់ថា ACU បានទទួលនឹងពិនិត្យទៅលើពាក្យបណ្ដឹងដែលលើកឡើងថាលោកស៊ូភៈលំពងគឺសមមានសង្កាត់ចោមចៅទី1នឹងលោកកងវងចៅសង្កាត់ចោមចៅទី1នឹងក៏ដូចជាខណ្ឌពូសានជ័យនៃរាជជីតិនិភ្នំប៉ែងបានទាប្រាក់ថ្លៃសេវាតាមអង្គើចាត់លើគ្រប់ឯកសារនៅពេលដែលពររត់ទៅស្នើសុំចំពោះហត្ថលេខានិងបោះត្រាដោយមិនអនុវត្ត ទៅតាមតារាងនៃតម្លៃសេវាច្រកចិញ្ចោលតែមួយហើយចំពោះការស្នើសុំជួជុលឬក៏ការសាងសង់បើគ្មានប្រាក់ឬក៏បង់ជូនទេលោកនិងលោកកងវងតែងតែគម្រាមដកហូតសំភារៈសាងសង់របស់ប្រជាពលរដ្ឋជាងនេះទៅទៀតរុកលោកសុភ័ក្រលំពងនិងក៏ដូចជាលោកកងវងគឺមិនបានបើប្រាក់រង្វាន់លើកទឹកចិត្តជាង200លៀរទេ ចាប់តាំងតែពីឆ្នាំ2019មកដល់ឆ្នាំ2020ជូនដល់មន្ត្រីឌូឡៃ ACU គឺបានឲ្យលោកស្មៀនសង្កាត់ចោមចៅមួយបំភ្លឺករណីនេះឲ្យបានឆាំហើយការបំភ្លឺរបស់លោកស៊ូភាក់លំពងនោះគឺជាមូលដ្ឋានសម្រាប់ ACU ពិចារណាត្រូវសម្រេចបញ្ចប់នាទេវវិធីឬក៏ត្រូវបន្តពាកបណ្ដឹងនេះពាក់ព័ន្ធជាមួយនឹងករណីបើយោងទៅតាមពរមាមិន នៅក្នុងស្រុកបានផ្សព្វផ្សាយថាប្រាក់រង្វាន់សម្រាប់ការផ្តល់ដល់មន្ត្រីឬក៏បុគ្គលមន្ត្រីបម្រើការងារនឹងក៏ដូចជាសម្រាប់សង្កាត់ចំចៅទី1នៃខណ្ឌពោធិ៍សែនជ័យដែលបានមកដោយវិស័យប៉ុណ្ណានឹងសូរិយោដីនៅក្នុងឆ្នាំ2019និងឆ្នាំ2020កន្លងទៅនេះគឺប័ណ្ណបង់ជាង200លានរៀលឲ្យសម្រាប់ប្រាក់រង្វាន់ ដែលបានមកពីផ្នែកពុនដែរនៅក្នុងឆ្នាំ2019ប្រាក់នេះគឺបានដកចេញពីទុនាគាមកចែកជូនដល់បុគ្គលិកនិងមន្ត្រីនៅសាលាសង្កាត់ចំចៅទី1ដែលមានចំនួនប្រមាណជា162លៀន7សេន50000និង8000រៀលប៉ុន្តែលោកចៅសង្កាត់បានយកមកចែកដល់បុគ្គលិកមន្ត្រីរាជការតែចំនួន78លៀន 60000 30000និង9000រៀលតែបន្ថុសរីអែប្រាក់សេះសอลចំនួន84លៀន115000 9000រៀលទៀតគឺប័ណ្ណគ្មានមូលហេតុដោយឡែកនៅក្នុងឆ្នាំ2020ប្រាក់ដែលបានដកចេញពីទុនធាគារចំនួន151លៀន100000 37800រៀល ប៉ុន្តែចែកដល់បុគ្គលិកមន្ត្រីរាជការតែចំនួន110លៀន0.870800រៀលតែប៉ុណ្ណោះចំណែកប្រាក់ដែលនៅសល់ចំនួន49លៀន400,000 58,54រៀលទៀតពុំដឹងយកតណាបាត់ឡើយហើយសរុបមកនៅក្នុងឆ្នាំ2019និង2020ប្រាក់ដែលបានដែលបាត់បង់ ហើយអតចែកដល់បុគ្គលិកមន្ត្រីរាជការគឺចំនួន133លៀន57500 54រៀលប្រាក់រង្វាន់ដែលបានมอบពីផ្នែកសុរយ៉ោដីនៅក្នុងឆ្នាំ2019ដែលមានចំនួន147លៀន506000រៀលចែកជូនបុគ្គលិកមន្ត្រីរាជការអស់តែកចំនួន86លៀន 70000 56500រៀលតែប៉ុណ្ណោះនៅសល់ចំនួន60លៀន745500រៀលទៀតបាត់អត់ឃើញនៅក្នុងឆ្នាំ2020ប្រាក់រង្វាន់សារ៉ុបចំនួន52លៀន30000 89900រៀលប៉ុន្តែចែកជូនមុខកិត្តិកម្ម ಮಂತ್ರಿ រាជការអស់តែចំនួន40លៀន80000 104700រៀលតែប៉ុណ្ណោះចំណែកប្រាក់ដែលនៅសល់ចំនួន111លៀន570001200រៀលអាចចែកឲ្យប័ណ្ណ0ឆឹងសរុបជាតឹកប្រាក់ចំនួនប្រមាណជានៅក្នុងឆ្នាំ2019និង2020ប្រាក់ដែលបានសរុបបាត់គឺមានចំនួន96លៀន258960រៀល ដោយឆ្នៃប្រាក់រង្វាន់ដែលបានបាត់ទាំងផ្នែកពល data ក្នុងសាររយដីនៅក្នុងឆ្នាំ2019និង2020សរុបចំនួន229លៀន80000 3500និង74រៀលយ៉ាងណាក៏ដោយប្រភពព័ត៌មានពី ಮಂತ್ರಿ សាលាសង្កាត់បានអះអាងថានៅក្នុងនោះតลอดតែមានការចោទហៅតលេខា លោកចៅសង្កាត់ទៅបើកពីធន ೀಯ គេបានហើយស្មៀនគឺជាអ្នកទៅបើកប៉ុន្តែពំដឹងថាមូលហេតុអ្វីទៅបើកបានបាត់ដល់ទៅជាង200លានបាតនេះលោកកងវងចៅសង្កាត់ចោមចៅទី1ក៏ធ្លាប់បានបញ្ជាក់ប្រាប់ផងដែរថាលោកអត់បានដឹងព័ត៌មានទាំងអស់នេះឡើយព្រោះថាស្មៀនជាអ្នកទៅបើកយកមកចែកជូនដល់មន្ត្រីហើយបាត់ឬយ៉ាងណានោះលោកអត់បានដឹងទេវ៉ាវ ចោនៅពេលដែលទៅបើកគឺភ្នាក់ងារធនធានគៀននឹងចេញ receive ឲ្យនៅក្នុងសកម្មភាពនេះតើ receive លោកចៅសង្កាត់អត់បានមើលទេអីហើយនៅក្នុងនោះផងដែរក្រដាស់ដែលបានបូកសរុបតើលោកចៅសង្កាត់អត់ដឹងមែនឬក៏យ៉ាងណាបើมันដឹងគឺវាមិនដឹងតែបើដឹងធ្វើមិនដឹងប្រហែលជាមិនអាចរួយខ្លួននោះទេដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like